ខ្ញុំបាទបរិនសូមគោរពជំរាបសួរលោកស្រីបងប្អូនប្រជាពលរដ្ឋប្រិយមិត្តអ្នកស្ដាប់វិទ្យុសម្បុកឃ្មុំសម្លេងប្រជាពលរដ្ឋត្រួតត្រងព្រះពុទ្ធសាសនាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះគឺជាថ្ងៃ15កើតខែចេសឆ្នាំមមេសតស័កពុរសករាជ2559ដែលត្រូវនៅថ្ងៃច័ន្ទទី1ខែមិថុនាឆ្នាំ2015មេត្តាព័ត៌មានដែលផ្សាយជូនលោកស្រីបងប្អូនប្រជាពលរដ្ឋស្ដាប់នៅពេលនេះរួមមានការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋនិងនីតិអក្សរសិល្ប៍ខ្មែររឿងធនជ័យសេចក្តីជូនដំណឹងលោកមុំសូណងឌូប្រធានវិទ្យុសម្បុកឃ្មុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យនឹងអញ្ជើញធ្វើដំណើរទស្សនកិច្ចទៅក្រៅប្រទេសរយៈពេល2ខែនៅក្នុងខែមិថុនានិងខែកក្កដាខាងមុខនេះទៅតាមការអញ្ជើញពីបងប្អូនខ្មែរដែលរស់នៅប្រទេសបារាំងនិងសហរដ្ឋអាមេរិកព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមទូរស័ព្ទលេខ855 99 335 820 ឬអ៊ីមែល sonongdo105@gmail.com សូមអរគុណលោកស្រីបងប្អូនប្រជាពលរដ្ឋប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមគោរពអញ្ជើញលោកស្រីបងប្អូនប្រជាពលរដ្ឋស្ដាប់នៅការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលបានផ្សាយផ្ទាល់កាលពីថ្ងៃទី29ខែឧសភាដែលមានខ្លឹមសារដូចតទៅអាឡូជំរាបសួរបាទខ្ញុំសុខធីរិស័យកែវបាទលោកធីរិស័យកែវបាទអរគុណបាទសូមជឿលោកបាទខ្ញុំសូមចូលរួមអំពីសេដ្ឋកិច្ចសង្គមណាដើម្បីផ្លាស់ប្ដូរសង្គមមួយគឺយើងត្រូវបដូរប្រព័ន្ធគំនិតរបស់ប្រជាពលរដ្ឋនឹងជាមុនសិនកាលណាប្រជាពលរដ្ឋនឹងគាត់គិតខុសហើយគាត់ធ្វើខុសលទ្ធផលក៏ខុសហើយអញ្ចឹងពួកយើងតែងតែនិយាយរិះគន់ទៅបុគ្គលណាដែលគាត់និយាយបន្តលក្ខណៈនៃមិនត្រឹមត្រូវដល់ប្រជាពលរដ្ឋហ្នឹងពីនោះប្រជាពលរដ្ឋហ្នឹងគាត់គិតខុសកាលណាគាត់គិតខុសគាត់ធ្វើខុសកាលណាគាត់ធ្វើខុសបំផ្លាញខុសដល់សង្គមហើយអញ្ចឹងខ្ញុំយល់ថាដើម្បីផ្លាស់ប្ដូរសង្គមមួយបានគឺយើងត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតរបស់មនុស្សជាមុនសិនហើយគំនិតខ្ញុំគិតថាអញ្ចឹងទស្សនៈខ្ញុំគិតអញ្ចឹងតែបងប្អូនមួយចំនួនគាត់ថាមិនត្រឹមត្រូវពួកគាត់មិនត្រឹមត្រូវទេអញ្ចឹងខ្ញុំចង់និយាយថាបើសិនជាយើងចង់រកចំណុចត្រឹមត្រូវទាំងអស់គ្នាណាចង់រកចំណុចរួមមួយដែលដើម្បីជួយសង្គ្រោះប្រទេសជាតិយើងបានពួកយើងអាចចូលរួមជាមួយគ្នាហើយយើងចូលមកគ្នាអង្គុយជាមួយគ្នាណាដើម្បីសួររកដំណោះស្រាយទៅហេតុផលណាដែលសមស្របសម្រាប់ជាតិរបស់យើងហ្នឹងចឹងមកយើងអាចរកដំណោះស្រាយបានប៉ុន្តែបើយើងមិនបានជួបនិយាយទេយើងអត់អាចរកដំណោះស្រាយបានទេហើយខ្ញុំយើងនិយាយពីគណៈបកសង្គមជាតិគាត់តែងតែបងប្រាស់ប្រជាពលរដ្ឋចឹងហើយបងប្អូនប្រជាពលរដ្ឋមួយចំនួនគាត់ឡើងមកគាត់ការពារគាត់គ្រប់គ្រងអាទាំងមើលបងប្រាស់ហ្នឹងចឹងមកចេះថាពួកគាត់ហ្នឹងគាត់ពេញចិត្តទាំងអាទាំងមើលបងប្រាស់ហ្នឹងគាត់ការពារអំពើអាក្រក់ហើយសម្រាប់មនុស្សមួយក្រុមទៀតគាត់តែវែងញែកប្រាប់ឲ្យគាត់ថាគណៈបកមួយហ្នឹងវាមិនល្អទេបងប្រាស់ទេមកវាផ្លាញ់ដល់ប្រជាពលរដ្ឋផ្លាញ់ដល់ជាតិចឹងអញ្ចឹងប៉ុន្តែជាក់ស្ដែងឃើញថាពួកខាងគ្រប់គ្រងខាងអង្គជនគាត់មានសិទ្ធិសេរីភាពច្រើនប៉ុន្តែសម្រាប់ក្រុមទៀតគាត់មានអធិពលគាត់មានសម្ពាធពីអ្នកពីអ្នកគ្រប់គ្រងកម្មវិធីអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាវាអាចจะធរសម្រាប់ពួកយើងឥឡូវបងប្អូនតាមពិចារណាទៅមើលម្នាក់អ្នកការពារអំពើអាក្រក់អ្នកទៀតអ្នកបែកជាអំពើអាក្រក់ឲ្យប្រជាពលរដ្ឋដឹងតាមមួយណាដែលគួរតែមានទឹកក្នុងការនិយាយច្រើនជាងហើយមួយណាដែលត្រឹមត្រូវជាងហើយមួយណាដែលគួរតែការពារជាងណាប៉ុន្តែជាក់ស្ដែងក៏ពិតទៅអ្នកដែលខំវែកញែកឲ្យវាគេឃើញអំពើអាក្រក់ទាំងឡាយហ្នឹងបែរជារងសម្ពាធការបន្តិចមានបន្តិចទៅបំផុតទៅវិញអញ្ចឹងគឺថាអាចយុទ្ធធម៌សម្រាប់យើងណាសម្រាប់មានដឹកនាំណាទៅតាមណារកយុទ្ធធម៌ជាប្រវត្តិមួយប្រទេសតែបើក្នុងថាបានទៅមួយហ្នឹងក៏រកឲ្យយុទ្ធធម៌ឲ្យរកយុទ្ធធម៌គេមិនបានផងហ្នឹងព្រោះថាតែគាត់ដំណើរប្រទេសយ៉ាងម៉េចដែរបាទខ្ញុំចូលរួមបណ្ដឹងអរគុណបាទអរគុណច្រើនលោកធីបាទជួបគ្នាក្នុងឱកាសក្រោយជាបន្តសូមសូមទទួលស្វាគមន៍ខាងប្រព័ន្ធ093អាឡូជំរាបសួរអាឡូជំរាបសួរបងពិធីកខ្ញុំយន់ទៅពីកំពង់ស្ពឺទៅបាទសូមអញ្ជើញបាទអរគុណជាបឋមសូមគោរពលោកប្រធានមុំសំណងដូដែលជាវរៈជនដ៏ឆ្នើមសម្រាប់ប្រទេសខ្មែរយើងមានតែរូបធានទេគឺយើងអាចទុកចិត្តបាន 100% ពីព្រោះយើងឃើញសមត្ថភាពលោកប្រធានហើយនឹងសកម្មភាពរបស់គាត់យើងដឹងស្រាប់ហើយមិនបាច់ចាំលើកឲ្យអស់ទេគឺតាំងតស៊ូ
តាំងពីរូបធានកសាងគឺឃើញស្នាដៃរបស់គាត់ច្រើនទុកបីគាត់មិនមែនជាគណៈបកឬតំណាងអ្វីដោយគាត់កសាងតាំងពីដើមរហូតដល់ទៅសពថ្ងៃនេះក៏រូបធានបំរុងនឹងកើតគណៈបកនេះក៏រូបធានប្រាជ្ញានឹងកសាងតទៅទៀតដូច្នេះហើយខ្ញុំក៏អត់មានអីវែងឆ្ងាយដែរខ្ញុំចង់និយាយពីរឿងវប្បធម៌ចរចាយើងនឹងប្រាប់ហើយវប្បធម៌ចរចាតាំងពីមិនទាន់បានវប្បធម៌ចរចាឬដូចធូរគ្រាន់បើតិចតាមព្រំដែនគ្រាន់តែកើតវប្បធម៌ចរចានេះមកយើងឃើញស្រាប់ហើយព្រំដែនវេទនារហូតដល់កន្លែងខ្លះបាញ់ឆ្នាំសម្រាប់ដំណាំរបស់ប្រជាពលរដ្ឋខ្មែរបានកន្លែងខ្លះរំកិលបាទកន្លែងដែលប្រជាពលរដ្ឋខ្មែរកំពុងតែធ្វើដំណាំកសិផលដែលរបស់ប្រជាពលរដ្ឋនឹងយួនលែងឲ្យធ្វើទៀតហើយថ្មីនេះលោកវ៉ាកំហុងគាត់បាននិយាយថាដែលយើងធ្វើស្រែធ្វើដីរបស់យួនហើយខ្ញុំឆ្ងល់ទេខ្ញុំឆ្ងល់សួរលោកវ៉ាកំហុងគឺហត់ឪពុករបស់សម្ដេចហេងសំរិទ្ធនេះនៅដែលយួនអីបានតែយួនមកយកអស់ដល់ព្រំលបងដល់សម្ដេចហេងសំរិទ្ធនេះអានេះខ្ញុំចង់ឆ្ងល់តែប៉ុណ្ណឹងឯងសូមលោកវ៉ាកំហុងនឹងផ្ដល់ព័ត៌មានឲ្យប្រជាពលរដ្ឋដឹងផងខ្ញុំឆ្ងល់តែប៉ុណ្ណឹងបាទអញ្ចឹងបានតែក្តីថាសម្ដេចហេងសំរិទ្ធតាំងពីឪពុកគាត់ពីតាគាត់មករស់នៅដីយួននេះមើលទៅបានយួនយកទៅវិញបាទនេះខ្ញុំសូមឆ្ងល់តែប៉ុណ្ណឹងឯងបាទសូមទីបញ្ចប់សូមគោរពជូនពរដល់លោកប្រធានមកម្ដងសូមឲ្យលោកប្រធានមានជីវិតដូចជាថាមិនថាអមតៈទេប៉ុន្តែគាត់ឲ្យបានយូរអង្វែងដើម្បីឲ្យប្រជាពលរដ្ឋចម្រោកជ្រោកកក់ក្ដៅហើយនឹងជូនពរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសឲ្យបានសេចក្តីសុខនៃចម្រើនហើយបងប្អូនវិធីក៏ព្រមទាំងគ្រួសារបងប្អូនផងឲ្យបានសេចក្តីសុខនៃមកសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនជួបគ្នាក្នុងឱកាសក្រោយទៀតលោកពូយ៉នបាទខ្ញុំសូមស្វាគមន៍ប្រិមិត្តយើងក្នុងកម្មវិធីជាបន្តខាងប្រព័ន្ធ087អាឡូជំរាបសួរលោកជំរាបសួរបងបាទឈ្មោះអ្វីនឹងទូរស័ព្ទមកពីខាងណាលោកខ្ញុំមកទីនៅត្បូងឃ្មុំលោកធីពីខេត្តត្បូងឃ្មុំបាទសូមជម្រាបបាទខ្ញុំចង់លើកពីបោខ្លះពីបោះឆ្នោតកន្លងទៅហ្នឹងទៅបោះឲ្យឈ្នះហើយនៅឈ្នះមិនកើតក៏និយាយថាឲ្យតែឈ្នះឥឡូវឈ្នះឲ្យធ្វើមិនកើតទៀតគួរតែដឹងលឺហើយបងប្អូនអើយយើងគិតមិនចេះតែចាប់ទៅហើយគួរតែបងប្អូនវាពិបាកដែរដល់ជាជននឹងបោះឲ្យហើយដល់ពេលអញ្ចឹងនឹងគិតថាម៉េចទេអ្នកដឹកនាំពីមួយនេះដឹកនាំចេះតែកន្លះលឿនយ៉ាងហ្នឹងជារៀងអស់ជំនឿបាទបងសូមប៉ុណ្ណឹងខ្ញុំតែនិយាយនៅឃើញថ្មីបាទអរគុណច្រើនលោកធីដែលបានហៅទូរស័ព្ទមកពីខាងខេត្តត្បូងឃ្មុំជួបគ្នាក្នុងឱកាសក្រោយជាបន្តសូមស្វាគមន៍ប្រិមិត្តខាងប្រព័ន្ធ093បាទប្រិមិត្តខាងប្រព័ន្ធ093អាឡូជំរាបសួរអាឡូជំរាបសួរបាទឈ្មោះវិញទូរស័ព្ទមកពីខាងណាលោកខ្ញុំឈ្មោះសរឿនទៅពីព្រៃវែងទៅបាទសូមជើញមកខ្ញុំសូមនិយាយពីរឿងបញ្ហាសង្គមបន្តិចថារដ្ឋាភិបាលណាដឹកនាំហើយធ្វើឲ្យសង្គមយើងមានបញ្ហាអញ្ចឹងតាមការយល់របស់ខ្ញុំណាអានេះមកពីចំណែករបស់ប្រជាពលរដ្ឋយើងដែរពីការដឹងរបស់គាត់ណាប៉ុន្តែបងប្អូនចា៎ណាមើលថារដ្ឋាភិបាលទៅវាធ្វើអញ្ចឹងហើយប៉ុន្តែយើងដែលជាអ្នករងគ្រោះនេះហើយដែលមិនមានការផ្សេងគ្នាណាឧទាហរណ៍ខ្ញុំនិយាយទៅចោតលោកមុំសំណងដូរអញ្ចឹងណាហើយមកខ្ញុំเป็นការទទួលខុសត្រូវណាគឺថាតើខ្ញុំជាមនុស្សមានសិលធម៌អត់ប៉ុន្តែបើក្រុមលោកមុំសំណងដូរវិញនិយាយចោតប្រកាន់មកដោយគ្មានការទទួលខុសត្រូវណាគឺថាតើមនុស្សនឹងមានសិលធម៌ដែរទេនិយាយមកហើយណាយើងម្នាក់ហ្នឹងគឺថាតើពាក្យយើងនិយាយមកនេះការគិតរបស់យើងមកនេះបោះចូលក្នុងសង្គមណាដែលយើងចូលរួមក្នុងចលនានយោបាយនីមួយៗណាដែលយើងយកឃើញថាសង្គមហ្នឹងវាមានបញ្ហាអញ្ចឹងរដ្ឋាភិបាលដឹកនាំអញ្ចឹងប៉ុន្តែការប្រឆាំងណាខ្ញុំយល់ថាវាមាននិន្នាការផ្សេងគ្នាប៉ុន្តែខ្ញុំក៏សម្គាល់មើលដែលក្រុមសង្គ្រោះជាតិនិងក្រុមលោកមុំសំណងដូរណាគាត់និយាយគ្មានការទទួលខុសត្រូវតទៅប៉ុន្តែវាសិនគាត់មានការទទួលខុសត្រូវបងប្អូនឥឡូវដូចកម្មវិធីគាត់ណាគាត់និយាយថាឲ្យតែក្រុមគាត់នេះទៅចូលអញ្ចឹងណាគឺថាតើពេលដឹកនាំប្រទេសគឺថាតើក្រុមឲ្យអ្នកនឹងនៃការផ្សេងក្រុមគីយកទៅដាក់ខាងណាវិញបងប្អូនរឿងនយោបាយរឿងទឹកទាំងអស់គ្នាតើទស្សនៈរបស់យើងមានការទទួលខុសត្រូវអត់
ដែលខ្ញុំនិយាយនយោបាយប្រភេទអញ្ចឹងតើបងប្អូនគ្រប់គ្រងល្បិចមិនខ្ញុំនិយាយខ្ញុំមានការទទួលត្រូវរបស់ខ្ញុំទោះបីតែខ្ញុំប្រាប់ពីអត្តរូបក៏ដោយខ្ញុំមានការទទួលត្រូវរបស់ខ្ញុំដែរតែមនុស្សខ្ញុំជាមនុស្សអសិលធម៌ឬមួយយ៉ាងម៉េចអត់ហ្នឹងតើពាក្យសិលធម៌និងអសិលធម៌បងប្អូនកំណត់សម្គាល់នៅត្រង់ណាចឹងខ្ញុំដាក់សំណួរទៅក្រុមលោកបងត្រង់ដូរឬទាំងលោកបងត្រង់ដូរនិងផងនឹងក្រុមគ្រប់ជានឹងខែនផងដែរនៅក្នុងក្រុមពីរហ្នឹងណាបាទហឡូបាទអញ្ចឹងខ្ញុំបងប្អូនពិចារណាមើលពាក្យសិលធម៌ណាតើពាក្យសិលធម៌ហ្នឹងចំណុចចម្លុះវានៅត្រង់ណាតើពាក្យឯងហ្នឹងសំតែនិយាយគ្មានការទទួលខុសត្រូវហ្នឹងជាមនុស្សសិលធម៌ទីបំផុតបងប្អូនបាទសូមអរគុណបាទអរគុណច្រើនលោកសរឿនបាទជួបគ្នាក្នុងឱកាសក្រោយជាបន្តខ្ញុំសូមស្វាគមន៍ប្រិមិត្តខាងប្រព័ន្ធ087អាឡូជំរាបសួរអាឡូជំរាបសួរមួយទីកបាទឈ្មោះអ្វីនឹងទូរស័ព្ទមកពីខាងណាដែរលោកអូពូមកពីនេះភូមិទីកខេត្តកណ្ដាលបាទឈ្មោះអ្វីដែរពួកចាស់មួយបាទសូមអញ្ជើញបាទអរគុណលោកមួយបានមួយទីកមកលេងទទួលរបស់ពូទាំងថ្ងៃនេះខ្ញុំសូមរួមមានចេញមកសេកមួយបងប្អូនសូមគោរពបងប្អូននៅក្នុងស្រុកនៅក្រៅប្រទេសទីគោរពបាទចឹងខ្ញុំសូមគោរពដល់លោកប្រធានមករំងទៅជាអ្នកស្ដីថាជាសវតៃជាសមាគមចឹងខ្ញុំសូមលោកប្រធានមួយដែលលោកបានកើតគណៈបកបុកមុំសង្គមជាសវតៃនេះនឹងខ្ញុំមានអារម្មណ៍ចឹងខ្ញុំអូណាស់ខ្ញុំចេះអូណាស់ព្រោះបានលោកបានកើតចាក់ខ្ញុំជាបុរសខ្មែរខ្ញុំលឹកឆ្លងខ្ញុំដូចគ្មានបានដីអ្វីនោះព្រោះអាណត្តិតែលើលោកប្រធានបានកើតគណៈបកនេះចឹងបងប្អូនគុំវិលទៀតនេះចឹងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីចឹងយុវវ័យទាំងនិស្សិតបរិវត្តចឹងសូមមួយនិយាយការអីសូមណាបើគាត់បើណាក់បាក់មិនចឹងយើងបោះជូនគាត់ទុកឲ្យគាត់ចាំមើលគាត់ដោះស្រាយរឿងបញ្ហាផ្សេងទៀតយ៉ាងម៉េចដល់កូនចៅពួកអីគាត់ជាបុគ្គលិកបុរសមួយដែលស្នោមានអ្នកណាព្រិចទៅមិនបានចឹងរកឲ្យយើងគឺពាក់លើគាត់ខ្ញុំជឿជាក់លើគាត់រឿងបញ្ហាអ្វីៗក្នុងប្រទេសនៅប្រទេសខ្មែរនេះគាត់អាចដោះស្រាយបានចឹងមានតែគាត់មួយនេះចឹងខ្ញុំបោះជូនឲ្យគាត់តែកើតគណៈបកបីខ្ញុំបោះជូនឲ្យគាត់មើលរឿងបងប្អូនខាងណាដែរពេលគាត់កម្មមុខមិនដែរណាតែរឿងគាត់ទៅអានេះខាងខ្ញុំបកពួកបាទសូមអរគុណមួយទីកចឹងខ្ញុំសូមជូនពរបងប្អូនខ្មែរនឹងស្រុកអ្នកចាក់លឹកឡើងយើងនាំគ្នាសំដៅទៅទីដៅយើងមានតែលោកប្រធានបើគណៈបកនេះយើងបោះជូនគាត់ទៅបាទអរគុណសូមជម្រាបលាមួយបាទអរគុណច្រើនលោកច័ន្ទដែលបានហៅទូរស័ព្ទមកពីខាងកគីធំខេត្តកណ្ដាលនេះយើងទេបាទសូមស្វាគមន៍ប្រិមិត្តយើងជាបន្តទៀតខាងប្រព័ន្ធ093អាឡូជំរាបសួរអាឡូជំរាបសួរបាទឈ្មោះវិញទូរស័ព្ទមកពីខាងណាលោកឆាន់ទៅពីកំពតលោកឆាន់ពីខេត្តកំពតបាទសូមអញ្ជើញសូមមានមានដល់ជំរាបអរគុណអ្នកហើយជួយទៅបោះទៅរួមក្នុងការសម្ដែងមតិនេះបាទខ្ញុំបានស្ដាប់បងប្អូននៅចំនួនដែលមានវិបត្តិដូចជារឿងស្ដាប់ដែរបាទតាមអ្នកទាំងអស់នេះបងប្អូនទាំងអស់គ្នាហ្នឹងណាបាទនិយាយខកនេះបាទហើយមកទៅវានិយាយទៅអត់ស្ដាប់គ្នាដែរហើយដូច្នេះហើយសូមបងប្អូនទាំងអស់គ្នាកុំនិយាយអត់ខុសហើយការចាក់ស្លែងទៅយើងឃើញយើងលឺតែយើងឃើញនឹងធ្វើហើយមកពីត្រឡប់ទៅណាមិនចឹងវាអត់ទាំងទៅមកការនិយាយស្ដីវាមានគ្រប់បែបយ៉ាងហ្នឹងណាវាចេះស្ដាប់ចេះនិយាយចេះដឹងគ្រប់គ្នាហើយដូច្នេះហើយនិយាយអ្វីដែលចំទៅឃើញមិនទៅចាក់ស្លែងទៅហើយមកគេធ្វើមកទៅអត់ទៅទេបាទតែដឹងថាមួយដែរពីមួយ
chà nè anh thầm nè một ôm miền về tới nhà mình chứ tôi về hết tôi chẳng giác ai đâu một cơn dân đâu anh thì cái gì giờ cái thằng này giờ thằng nga tôi cho mình đang nói giờ anh biết là nè càng như là con cái họ này lên đây ấy